ផ្សែងអាចបង្កគ្រោះថ្នាក់ដល់ជីវិតបើកូនចៅរបស់អ្នកបានស្រូបយកផ្សែងចេញពីចង្ក្រានជារៀងរាល់ថ្ងៃគឺស្មើនឹងកូនចៅរបស់អ្នកជក់បារី2កញ្ចប់ក្នុងមួយថ្ងៃចង្ក្រាននោះវាដុតវាហុយខ្លាំងចូលផ្សែងភ្នែកផ្សាភ្នែកនឹងឈឺភ្នែកផ្សាដូចយើងដាក់ស្អីចូលនឹងទៅផ្សាទៅហូរទឹកភ្នែកទៅវារត់ចេញទៅអូឈឺរាប់ឈ្នះទៅពេលណាយើងមកក្បែរផ្សែងអញ្ចឹងវាឆ្លក់ជួប្រទះហ្នឹងតាយើងផ្សាភ្នែកហើយនឹងជួលឆ្លក់ក្អកហ្នឹងហើយថាយើងជិះវាមិនហួយអញ្ចឹងដឹងថាប៉ះពាល់ដល់សួតអីអញ្ចឹងភ្នែកហ្នឹងពេលផ្សែងមកវាហៀទឹកភ្នែកទឹកអីយ៉ាក្តៅអញ្ចឹងកាហាយអញ្ចឹងភ្នែកវានេះមកចឹងហៀងដែរស្វាំងព្រិលបើដូចថាយើងបិទមកខាងនេះទៅខាងនេះមើលអត់ច្បាស់ទេហៀងព្រិលចក្រានទូទៅប្រើវាផ្សែងមកវាប៉ះពាល់ភ្នែកប៉ះពាល់ដល់ពងកដូចទៅជាក្អកដូចទៅជាក្តៅភ្នែកយើងផ្សាចេញទឹកភ្នែកផ្សែងចេញពីចង្ក្រានអាចធ្វើឲ្យអ្នកនិងកូនចៅរបស់អ្នកប្រឈមនឹងជំងឺមួយចំនួនដូចជាជំងឺភ្នែកឡើងបាយជំងឺមហារីកសួតនិងជំងឺរលាកសួតធ្ងន់ធ្ងររហូតដល់ស្លាប់